បងប្អូនចុះមកក្រោមយើងធ្វើ face to building បាទយើងធ្វើ face to មកទៅនោះវិញបាទត្រឡប់មកក្រោមវិញទៅនោះ face to that បាទបែរមុខទៅនោះវិញបាទបែរមុខទៅណាបែរមុខទៅនោះវិញឥឡូវយើងមកវាលខាងនេះយើងមកវាលក្រោមវិញសូមជម្រាបបងប្រាប់ដែរដែលបងប្អូនដែលមិនបានសញ្ញាណាសូមជើញហើយហើយក៏បានហើយសូមជើញមករៀបចំជាជួរខាងក្រោមយើងនឹងចាប់ដើមធ្វើពិធីបន្តដោយសារបាទនឹងឈរជាជួរបាទអូឡូឡូបងប្អូនណាអង្គបណ្ដាបណ្ដានៅខាងនោះបាទបណ្ដានៅខាងខាងណាបាទអរគុណលោកជាតិលោកជាតិបាទលោកជាតិបាទទៀតទៅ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 បងមួយបាទជារៀងជាជោជីជួបតា